គោរពជម្រាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍ការចូលមកកាន់ឆាណែលធីការឡាយបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយកខោរាសាហុងស៊ុយចិនសែដែលត្រូវនឹងថ្ងៃសុក្រទី20ខែវិច្ឆិកាឆ្នាំ2020លើកមកជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីកុំឲ្យខាតពេលវេលាយូរសូមតាមដានសន្តាប់ទាំងអស់គ្នាតាមក្បួនហុងស៊ុយបានបញ្ជាក់ថា អ្នកកើតចំឆ្នាំមហាសំណាងទាំង6នៅថ្ងៃសុក្រទី20ខែវិច្ឆិកាឆ្នាំ2020នេះលោកអ្នកផុតទុកអស់ភ័យជួបតែលាភសំណាងកាក់កបនឹងមុខរបរខ្លាំងលួយធំហោចជួបផ្ទះលើករាសីអង្គុយលើកំនរទ្រព្យសម្បត្តិដ៏មហាសាលប្រកបដោយសិរីសួស្តីវិបុលសុខគ្រប់ប្រការដែលចាត់ថាជាថ្ងៃមហាសំណាងមហាមង្គល បវរមហាប្រសើរចាប់ពីពេលនេះតរៀងទៅតាមជើងលេខបានបញ្ជាក់ទៀតថានៅក្នុងថ្ងៃនេះដែរលោកអ្នកដែលមានលៀបធំផ្ទួនផ្ទួនធ្វើឲ្យជួនកាលហត់នឿយនឹងការប្រមូលទុកដាក់ទ្រព្យសម្បត្តិមាសប្រាក់លើសពេលណាណាទាំងអស់ដែលឆ្នាំសំណាងទាំង7រួមមានឆ្នាំជូតខាលរោងម្សាញ់មមែចនិងឆ្នាំកុល នៅក្នុងថ្ងៃនេះផងដែរលោកអ្នកនឹងទទួលបានទ្រព្យរស់គឺមានមនុស្សល្អៗជាច្រើនចូលមកជួយជ្រោមជ្រែងក្នុងកិច្ចការរហូតសម្រេចប្រយោជន៍ធំធេងនិងមានរឿងល្អៗចូលមកក្នុងពេលដំណើរគ្នាផងដែរឆ្នាំជូតកណ្ដុលមុំលៀបអបប្រាជ្ញចំជួបតែរឿងល្អៗក្នុងជីវិតមានលៀបមានសំណាងជួបតែមនុស្សល្អៗតែងតែជួយជ្រោមជ្រែងរាល់ភារកិច្ច ដើម្បីឲ្យបានសម្រេចដូចបំណងប៉ងប្រាថ្នាម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង5ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ខៀវលេខនៃលៀបសំណាងគឺលេខ555សូមលោកអ្នកខមមិនលេខ655ដើម្បីយកលៀបសម្បត្តិអភិជននិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀរចំពោះឲ្យលោកអ្នកដែលមានកំណើតកើតនៅក្នុងឆ្នាំជូត រាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទុំអ្នកទុំនងការងារចរចារឿងអ្វីមួយពីព្រោះថារឿងអ្វីអ្វីតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាទ្រង់ទ្រាយធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសំប្រកបទាំងអស់ហើយអាចរកផលកម្រៃបាន ក្រាន់បើជាងមុនផងដែររីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុមជាដរាបដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមករារាំងនោះទេឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានបញ្ញាឆ្លៀសវៃ មានកំណត់ភឺថ្លាហើយអនាគតខ្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះលេខនៃលៀបសំណាងគឺលេខ777សូមលោកអ្នកខមមិនលេខ777ដើម្បីយកលៀបសម្បត្តិមហាសេដ្ឋីមានលុយហូរហៀរដោយទឹកភ្លៀងធ្លាក់ពីលើមេឃចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំខាលរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែត ចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនលូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះតួអស់លោកអ្នកប្រកបមុខរបរកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែ ឬចៅហ្វាយនីក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសក្តិសុខសែនសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំរោងពោះនាគរាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចដោយបំណងធ្វើកិច្ចការងារតូចធំមានតែអ្នកជួយគ្រប់គ្រង ទំនប់បំរងសពគ្រប់បែបយ៉ាងម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូច
Lake Nilip Samnang, good late Moroy, my pipe by. Some look net common late Moroy, my pipe by. The bay yoke lips some mat ognia. Bad a mite tape at last night near. Say a chen plim, say a chen plim. Nung norm some nang all. Chimpo a look net like a no knong chinam wrong. Or you say a look net no knong tiny lank port rot light. No knong tiny. But all Paul or some rap look net tum long, gang ear. Chao cha rung away moy. Pipro tha, rung away away. Tang the hot paw to ply pack mok when chinet. Re a net prokop mok rob bar roxy joint dough. Look net. At roxy bandaton jet trunk tray tom. Nung at chen to roxy. No teacher teaching eye. At some prokop thing off. How at rock paw come right man. Grand bar ching won punk die. Re a cat word of nato can teacher teaching eye. Chup the peep sock dom. Cheer door rap. Doit sop mui dog. Re a pine has a grace nigh ha come lock her mom. Prostray. Net at sang snai hat jat may, diamond made up a sat away, chiran mokriang nute. Chnam masang, poor tape pratin chum, norm lip, all pratin chum, mean lip min chay, mean manumania chiran corrupts rolling rob and, nung sato. Mongly lip some nanku mong prampi prick, doll mong prampiling it, poor ni lip some nanku poker home, late ni lip some nanku late, bone roy, size up bone. Some look net common late bone roy size of bone. Don't buy your clip some bad net mean John Kapoor. Nung patin some bad mahas at tie. Mean lip. Mean jay. Mean loy chol ho here. Jumpu all look net the guard no crunch numbersan. Rear say all look net no crunch canny. Lang poor trotite. Jumpu gang yeroxy joint dough. Mean carry chum round root lot to muk chillum rap. No crunch yap penny. Two all look net prakop mukro ball. Catch gang yer boy got die. Go at the two man Paul some rat. Tam bom long pong pratna ting o. Hai trow ban bong pong. Yet some dan. Chuy chrum chrain tiet pong. Chumpo bokalik. Kamako. Dial bom ra ka tam snap ban near near. Nung to tool ban ka kao sa sa. Prom ting ka yok chet tuk da. Pi som nat tau kai. Ru chawai ni. Krao pini. Ba lok nyak mien dom nai kom san tu tina mok na. Ku prakop tai sakai sok sam san. Tang pel tu. Nung pel trollop mok wing. Chumpo goose nai. គឺមានភាពលោកលើនឹងគ្នាណាឆ្នាំមកម៉ែពពែមាសមានបារមីដេជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងរាល់ការងារតូចធំដើម្បីឲ្យអនាគតខ្លាញ់ទៅជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនីលៀបសំណាងគឺម៉ោង 6 ព្រឹក ដើម្បីយកលៀបសម្បត្តិទេព្តាទ្របមាសប្រាក់កែវកងបារមីទេព្តាស្ដេចនាគសេះចិញ្ចឹមភ្លៀមសេះចិញ្ចឹមភ្លៀមនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមកម៉ែរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទុំអ្នកទុំនងការងារចរចារឿងអ្វីមួយពីព្រោះថា រឿងអវយវ័យតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាត្រង់ត្រីធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសំប្រកបទាំងអស់ហើយអាចរកផលកំរៃបានគ្រាន់បើជាងមុនផងដែររីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុមជាដរាបដូចសពមួយដង រីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមករៀបរៀងនោះទេឆ្នាំចសំណក់នាំលៀបអុកញ៉ាចិញ្ចឹមមានលៀបមានសំណាងឈ្នះអស់មាសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតបានខ្លាយទៅជាសទ្ធិខាប៉ដីឬក៏អភិជនជាន់ខ្ពស់ម៉ោងនីលៀបសំណាងគឺម៉ោង 6 លេខនីលៀបសំណាងគឺលេខ789សូមលោកអ្នកខមមិនលេខ789ដើម្បីយកលៀបសម្បត្តិអុកញ៉ាលុយវ៉លៀនបារមីទេព្តាស្ដេចនាគសៀចេញភ្លៀមនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំចរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះ ឡើងខ្ពស់ត្រដែតចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនរូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះ
ទោះអស់លោកអ្នកប្រកបមុខរបរកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខសែនសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំកុលជ្រូកនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនីលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នីលៀបសំណាងគឺពណ៌ខៀវលេខនីលៀបសំណាងគឺលេខ168សូមលោកអ្នកខមមិនលេខ168ដើម្បីយកលៀបសម្បត្តិអភិជនលុយស្ដុកបារមីទេព្តាស្ដេចនាគសៀចេញភ្លាមសៀចេញភ្លាមនឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀរចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំកុលរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទំនាក់ទំនងការងារចរចារឿងអ្វីមួយពីព្រោះថារឿងអ្វីអ្វីតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាទ្រង់ទ្រាយធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសំប្រកបទាំងអស់ហើយអាចរកផលកំរៃបានក្រាន់បើជាងមុនផងដែររីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុមជាដរាបដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមុខរារាំងនោះទេបាទពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីរាប់អាននាទីហោរាសាស្ត្រនៅក្នុងថ្ងៃនេះក៏ដល់ទីបញ្ចប់ខ្ញុំបាទក៏សូមធ្វើការអធ្យាស្រ័យរាល់កំហុសខុសឆ្គងដែលកើតមានឡើងនៅអំឡុងពេលនៃការអត្ថាធិប្បាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកសូមឲ្យពុកម៉ែបងប្អូនដែលនឹងកំពុងតែទស្សនាជួបតែលៀបសំណាងមានប្របធនយុសៈពោពេញទៅដោយសុភមង្គលជារៀងរហូតសូមអរគុណនិងសូមគោរពលាជួបគ្នានៅរាល់វីដេអូបន្តបន្តទៀត